នេះចំការក្រោយផ្ទះម៉ែអម៉ែខ្ញុំក៏មានតកួនមកផើងទៅបាទមានមមីសនាងកងរីនេះមកផើងទៅអស់ច្រឡំអីអាភាម្លេះអានេះអានេះគេហៅមកអមច្រឡំយេ បងបងកាត់ទីកំទីខ្ញុំ ហើយនេះមកផើងទៀតអានេះតកួនគាត់ទៅអានេះអ្នកមកស្មុំនោះមិនមែននេះម៉ែខ្ញុំមនុស្សអ្នកមកស្មុំ ទីល្អល្អ អានេះទីទេ កាត់ទី ទីច្រើនណាស់ណាល្អល្អណាស់ណា នេះទីទេតា អូយ៉ានៅទីដែរ មកស្លឹកវាបងប្អូន នេះម្ចាស់ផ្ទះកមុំមកត្រែតហ៎ បងមើលឲ្យស្ងប់ទីមើលល្អល្អណា នេះខំយកទីមកឲ្យដល់មុខក្រៅកោត គឺទៅថតអ្នកម្ចាស់ទៀត អានេះចំមកថតអានេះ អានេះដើមក្រូចដើមក្រូចសើចបាទដើមក្រូចសើចមាន3ដើមទៅអានេះ2ដើមអានោះមួយដើមហើយមានតបែកនេះមួយដើមឆ្កុយចឹងទៅ តដៃក៏ គាត់ឲ្យខ្ញុំថតស្ដេចគាត់ស្ដេចគួរគាត់មានមួយទ្រើងយ៉ាងហ្នឹង ចង់បានអាសំយកជៀន មើលផ្លែមើល ផ្លែដល់ដីអូសដីណា ច្បាស់អី មានស្អំទៀត អោណាមានណូនេះ អម ហឹមស្ដេចគាត់ កាត់អារៀងកាត់មុនបាត់ ខ្ញុំមានដែរខ្ញុំមានស្អំមកពីរគុំ នៅខ្លះដែរតា នេះ កុំលាស់ បាទស្ដេចគាត់ នេះ ស្ដេចគួរបាទ បេះយកទៅម៉ែមានណាស៊ីទេស៊ីវាមិនដាច់ អានេះបងបងកុំច្រឡំថាទ្រើងស្ដេចអានេះមែនទេអានេះតាមពិតអាតងគេរឹងវាខូចអាយោលទៅគាត់ខ្ញុំមកចងធ្វើទ្រើង ចង់ធ្វើតងអើអញចេះធ្វើចាស់ហើយ ឥឡូវកើតជាទ្រើងស្ដេចបាត់ហើយក៏មានពពាយនេះប្រហែលធុងនេះទៅនេះអ្នកដាំ មិនធំ បាទ ណែនោងផ្កាហើយ មានអានងទៀតផ្កាផ្កាធ្លាក់បាត់ហើយ ផ្លែហើយតាណា ដាប់អានោះអានេះក្រូចថ្លុង អានេះត្រាវ ងាប់ដាំពីត្រាវទៀតដាំពីត្រាវងាប់ហើយពោតម៉ែងដាំធ្វើអី អានេះពោត ម៉ែងដាំពោតអី អំពោតទុកញ៉ាំ ពោតលក់ថោកចង់ងាប់ មើលម៉ែមិនឲ្យសល់ដីទេណែដាំពោតហើយព្រោះនេះទៀត ដាក់មិនមែនដាក់តែពោតទេដាក់ទាំង យ៉ាដាក់ផ្ទីដាក់អី ស្ពៃស្ពៃកញ្ញាញ់អស់ស្ពៃជើងទា ណា បាទហើយមានផ្ទីនៅក្រោមនឹងទៀតនោះ អត់ឲ្យខាតដីទេ បាទអូគាត់អួតនេះ ទៀតតាំងពី គ្រប់មុខបងកណេះមកធុងមកនោះមកធុងអានេះមករះមករះនេះទឹមស្លគោហើយកាត់មកឡើងបាទអានេះពេញប៉ោះនៅជាមួយមករះហើយនេះមកកាក់តែច្រឡំតែពីរកាក់ចុះមកកាក់ហើយនៅមានម្ទេសដោះនៅជាមួយទៀតនេះ យ៉ាម្ទេសពុំផ្កា គ្រប់មុខណា អត់មានតាំងពីលពៅទៀតមកធុងនេះមកធុងនេះចម្រោះបាទអូនេះនៅមានណាអឺក្រូចសើចនេះពីរនេះទៀតពីរកូនធុងទៀតអានេះស្អីគេម៉ែអានេះខ្ជាយហ៎អូល្មៀតម៉ែម៉ែគាត់អត់លើគាត់ធ្ងន់តិចម៉ែអើយ បាច់បាននឹងអញបក ម៉ែម៉ែអត់លឺលីងនៅចិត្តគ្នាសោះបាទនេះជីអង្កាម យ៉ាងហើយកូនអើយ ជីអង្កាមហូចមានតាំងពីអំពៅឡើងអំពៅទៅកាប់អស់មានម្ទេសឯនេះម្ទេសគាត់ម្ទេសនេះនឹងចំណាស់ណាជំនាន់ណាទេឡើងលេងបែកមែកអស់ហើយក្រិនអស់ហើយម៉ែ ចា យោយចឹងនេះអានេះស្អីគេ ណា អានេះល្មៀតមែន ខ្ញី អូហេ ខ្ញី ហាម៉ែណាំខ្ចីស្អីខ្ចីថោក ដើមខ្ញី ខ្ញីថោកយិបមានតាំងពីខ្ញីទៀតអីនេះ អូគេនេះគេនេះ អេកូនលហុង បង អាហ្នឹងយកទៅស្ងោបាត់ អូអានេះទឹកទឹកញ៉ាំបាត់នេះ ដាក់ទាំងវែងទាំងវែងអញ្ចឹងនេះជីអាណាជីនាងវងជីក្រហមហើយស្លឹកគ្រៃបាទហើយនៅមានតាំងឆាយទៀតណាញ៉ាឧស្សាហ៍គេថាដាំអូនេះ ទៅផង អានេះទីមានតកួននៅនេះទៀតហ៎បងប្អូនបាទតកួនគាត់ថ្ងៃមុនសួរខ្ញុំយកអត់ខ្ញុំមិនសូវអ្នកបុកតកួនណាហើយក៏មានដើមអំពិលនេះពីរផើងនេះអំពិលពីរផើងប៉ុន្តែស្លទៀតហើយនេះនេះមួយផើងទៀតដើមអំពិលឥឡូវមេឃរោភ្លៀងហើយគូលន់កគ្រិចកគ្រុងកក្ដុងក្តាំងហើយនោះហើយក៏ដាំពោតនេះមានពោតនៅនេះទៀតអុយតើមានមមៀញនេះទៀតមានដើមចេកអត់មានគាត់ថាអត់មានទុកឲ្យដីអត់ប្រយោជន៍ទេស្មៅក៏ដកខ្ទេច អត់មានឲ្យដោទេ កូនតែកំភ្លេចមើលទៅ នេះវាចាស់ ដាំទៅគូដាក់ទៅមុខដាំទៅមុខអត់ នេះជីអូបកតកួនដើមជាមួយជីសង្កហុំអីគេហៅជីពងទានោះដាំជាមួយតកួន នៅសាំងហុំនៅនោះ ហើយពោតនៅត្នេះទៀតនេះញ៉ៃញ៉ៃដើរជន់ពោតគាត់នោះរំដេងនេះរំដេង មើលប៉ិនប៉ិននេះកូនដៃអត់ធ្វើទេ ស្អំទឹមកាត់មិញ ពួនខ្ញុំកាត់យកអស់អានេះផ្ទីសាកូនផ្ទីរិញម៉ាក់រិញម៉ក់នេះតិចទៀតហៅខ្ញុំមកកាត់ទៀតឥឡូវហើយ បេះស្ដាយទៅទៅណាបាត់ហើយមីកូននោះ មិនបេះទៅទៅអីទុកហ្នឹងហ៎អូម៉ែឯងទុកហ្នឹងមាននេះបងប្អូននេះបាទអូមានទាំងដើមគៀសដីនេះខ្ញុំឲ្យមើលដលងសិនមានតាំងពីរំលងបាទអានេះទ្របពុតញង អានេះអឺ អានេះគេហៅលោកគាត់ ឆាយអត់ទៅនេះគេឆាយ បាទអានេះលោកគាត់ដើមនៅស្រុកអាគៀងគេញ៉ាំផ្លែជក់ឯងអានេះតាំងឆាយអានេះមមៀញគាត់ អើវាអត់ល្អ ហើយកូនម៉ែឯងនៅនោះថឹកមិនដក អំយកមកដុះចឹងឯងមើលមើលដុះនោះល្អដល់ដកយកមកចឹងឯង អូនេះអង្គាសដីគាត់បីអូមានកូនថឹកម៉ែឯងឲ្យខ្ញុំងាប់បាត់ហើយអង្គាសដីគាត់ ហើយចង់បានយកដាំហី អូយថែមិនរស់ផងខ្ញុំលើកចូលដល់ក្នុងចង់ចូលដល់ក្នុងបន្ទប់ទៀតនឹកថាវាអស់តិចហើយគាត់នៅមកព្រូបន្តិចទៀតអស់ហលីង អាហ្នឹងស្លកកោ បាទនេះជីសង្កហុំគាត់ហើយមកអានេះចិញ្ចឹមមុខអានេះជីប្រហើរ ជីបហើ ជីប្រហើរ ជីបហើបើភាឲ្យ ហើយនឹងម្រះព្រៅគាត់ម្រះព្រៅមកឯងមានហើយខ្ញុំយកមកឲ្យថែមទៀតថឹក អមរ៉ាព្រមអញចឹងឯងមើលអត់លកើត អានេះដំឡូង មែននេះ នេះដំឡូង នេះអាជីនេះដាក់ដឡង អានេះទាំងហិតទេអូទាំងហិតអឺស្អី ដឡង ទឹកទៅស្អីទេផ្លេចបាត់អានេះគេហៅស្អីអានេះអឺកញ្ឆែតអឺធំទេតនេះធំទេតអានោះអាកៀងកាត់ស្មៅ ហាម៉ែស្អីនេះគេរោមព្រួយរោមអ៊ូឯងអីទុកស្អីហ្នឹង ឲ្យឆ្មាវាតិចទៅ អាឆ្មាស៊ីណារុយស៊ី ទៅយកឡើងมันទីអស់ គាត់ធ្វើប៉ុនទៀត នេះមកនេះ ធ្វើប៉ុនទៀតធ្វើប៉ុនឲ្យឆ្មាគាត់ទុកឲ្យឆ្មាវាមកញ៉ាំពេលយប់អានេះតាមម្ទេសនេះកូនម្រះនេះមកកាក់ ដៃមក នេះជាណាដើរទៅដោះ ម៉ែបាច់ឲ្យមកគេដាំដាំចុះរត់គូហើយឯងផ្លែណាតែ ទឹមរោបផ្កាបាទ I think the snail ដាំគាត់ នេះអ្នក ផ្លែជាប់ខ្លះ អ្នកចំការណាអូសឡឹងមុខទៀត យ៉ាត់តកៅជាឯង អត់មានទេ អត់មានទេ មាន អាទី is a snail នេះអត់មានទេ ផ្លែខំមកបាទ អាផ្ទីផ្ទីបើមានតកៅតែតកៅបាក់ក្នុងទូចទូច នេះអត់មានអត់មានទេ អូក៏បង្ហាញទម្លាប់គាត់ទឹមក្តឹបណែក្តឹបបាទក្តឹបឲ្យញ៉ៃ ហើយបានខ្លះ ឆ្នាំនេះអត់សូវជាប់វាក្តៅពេក មកពីក្តៅពេក បាទអានេះជីថ្ពាល់ត្រីអាជីហ្នឹងបាននៅមកលុបមកលុបអញ្ចឹងទេសជីថ្ពាល់ត្រី ផ្លែផ្អែមมันក៏មានដែរនោះ ឯណាបន្លែផ្អែមអានេះអាហ្នឹងបន្លែផ្អែមហ្នឹងហ៎អាខ្ញុំឃើញបន្លែផ្អែមគេដើមប៉ុនអានេះបន្លែផ្អែមឯងដូចស្មៅ ក៏កោ គិតថាបន្លែផ្អែមហើយចោចោអានេះនៅនោះមិនហ៎ម៉ែតែម៉ែឯងមានម្ដេងនៅនោះហ៎ អត់ទៅបេះស្ដែក អត់ទេដឹងបេះទៅអី អីចាស់ហើយ អេស្ដែកមកឯង មានណាញ៉ាំបេះយកធ្វើទឹកគ្រឿងនៅ សក់វាអីស្អាតទៅលាង ឲ្យ ទឹកគ្រឿង ឲ្យខ្ញុំបេះស្ដែកអំបឲ្យទៀតអំបឲ្យបេះស្ដែកទៀតអាហ្នឹងមមៀន ឯងញ៉ាំម៉ែអ្នកដាំ មមៀន ម៉ែចង់ ដើមលហុងនៅក្នុងគុំពៅបាទ គ្រឿងហើយ ចេះឡះមិនបាច់បេះទេអត់ចង់បានអឺគាត់ឲ្យបេះស្ដាយឥឡូវមកបេះមែនអាហ្នឹងអាពូជអានេះពូជទឿតែបវៃហ្នឹងមើលបវៃមិនបាន1ម៉ែត្រមិនបានកន្លះម៉ែត្រផងផ្លែបាត់ហើយទឿអូនេះអាចបេះបាន ចុះទុកឲ្យម៉ាក់ធ្វើពូចអី No អាគាត់ថាអាចចេញគ្រាប់នេះ ពោ ពោតពោត តចេះចេះចេះ យេយកជន់មកគាត់អស់ តែក្នុងនោះក៏ឯងលោកដៃទៅទៅហ្នឹងជើងខ្លួនឯង បើគេមិនបេះហើយនៅអំបោគេ តែយកខ្ញុំលក់ទៅក៏តែខ្លួនឯងបិណ្ឌញ៉ាំអាណាពោតកុំឲ្យដែរ ចាអត់ទេ គុំគុំគុំទៅ អានឹងស្ពោតហើយ ទីស្លឹកស្លឹកទីនេះអាស្នៀលនេះឃើញវាស៊ីឃើញវាស៊ីអស់ហើយនេះឃើញហ៎នេះអាស្នឹងអាវាស៊ីហ្នឹងឃើញស៊ីនេះឃើញហ៎អត់មានត ហើយមិន កៅទេ ពោះវាចេញ អីស៊ី អាសត្វស្អីនេះវាស៊ីផនមកឯងចេះចេះឃើញហ៎ ទុំម៉ៃណា That how they eat that ឃើញហ៎ ទុំម៉ៃខ្លះក៏កងទុំពួកក្នុងនោះបែ អូល្ងឹតហើយគ្របដណ្ដប់ដោយពពកដ៏ខ្មៅ នេះក៏ឡងចូល មកវូដល់ឥឡូវហើយបានហើយប៉ុណ្ណឹងហ៎បាទស្មៅក៏ដកខ្ទេចហើយផ្ទះគាត់កុំរោស្មៅ ចាំមកលៀងនេះខ្ញុំឃើញអាស្នៀលហ្នឹងស៊ីមែនបងខ្ញុំឃើញជាប់អាស្លឹកហ្នឹងស៊ីឡើងប្រហោងមកឲ្យទឹកនេះអត់នេះឲ្យទេ នេះអត់ដែរបែ ហើយទៅពោះទៅឯង បែបែអមមានណាញ៉ាំទេ តែក្នុង ចាក់ទៀតបាត់បោះយកដាំហើយបោះដៃដៃហ៎ Thank you. នេះម្ទេសទៀត ដីដីអាកាសមកអម នេះតបែកត្របែកតបែកគីឡូអត់ទាន់មានផ្លែក្រុមក្រុមអានោះដើមអីឆ្កយងាប់ហ่ะ នេះបានហើយយកមួយទៀតមកដាក់មក ងាប់សកូនលហុង តាមមុនរួច រស់ នេះ មកខាំហើយមកខាំបានតែមកខាំហើយខ្ញុំអត់ អើបើប៉ុណ្ណឹងដល់ល្អហើយដល់ដាំនោះប៉ុណ្ណឹង អូមើលទៅថតគូននេះឯង អូជាឯងហ្វេតម្លេះ វាវាខ្លាចជាលឿនអើមក ភ្លៀងហើយបានហើយអេដាក់អានឹងមិនល្អអានឹងយកទៅកំពិចកំពតកំពិចកំពង អត់អីទេដាក់ពីរជាន់ដាក់ពីរ ហើយមកអត់ដាំដែរលោកបាទបាទដាំនេះមកឯងនេះ មកហើយ ខ្ញុំខ្ញុំគឺអញ្ចឹងមក ពីរមកដាក់នេះល្អជាង ដាក់មួយនេះដាក់មកបាទ មកយកអានេះទៅដាក់ ទីដងបងប្អូន ទីឲ្យហាក់បែជីបទីដង យ៉ា ចូលក្នុងផ្ទះយកយើង កូនបជាម៉ែឥឡូវ អត់ទេគាត់ ធ្លាប់ម៉ែបជាកូនលោកកូនបជាម៉ែចូលក្នុងផ្ទះចូលផ្ទះហេ I know ទៀត ទៅគាត់គាត់ត្រូវតែព្រៀងដាក់ត្រុន ចូលផ្ទះ ផ្ទះអញទៅផ្ទះខាងណា ភ្លៀងដីហើយមកព្រេកប្រក់ព្រេកប្រក់ហើយមកបេះទីជីកអីទាំង ទាំងរឹសទាំងកក់ទាំងដី ទាំងដីទាំងអីយកទៅអស់ ចាក់នេះបាទ ឃើញអានេះមិនគាត់ ម៉ាចូលចាស់ណា គាត់ចូលខាងនោះ អេខ្ញុំយកអានេះចូលយកនេះទៅឯងដាក់នេះនេះ ដាក់ទៅគេវាភាសា ទាំងស្អីគេបងប្អូនគេ គេបានប្រទីគេទៅនេះហើយនេះ តខ្ញុំឲ្យកាត់កាត់ទៅស្នោទៅជ្រុំច្រាំឆ្នាំណា ហ៎ស្ងោជ្រុំចាំ មិនដល់ច្រាបធ្វើសាច់ជួបងឯងញ៉ាំសាច់ជួបងឯង ថ្ងៃមុនយកអត់ មកធ្វើ តែ ការវិញ រឹងរឹងយកអត់ចូលចិត្តគេដាក់អត់នេះហើយក៏មិនឡើងលើភ្លៀងមក ណៅហើយតែឯងបកនឹងយកទឹកទៅយកច្រាំទៅ យកកូនផ្សេងហ៎ ដាក់ទៅនេះដាក់នេះដាក់ទៅទៅលុយ យកស្អីយកគូន អានេះជាប់គូនអាយ៉ាបាំងដៃអូអាហ្នឹងគេសកដែរអូពុនខ្ញុំអត់សកទេថ្ងៃមុនដាក់ទៅចឹងឯង អត់ដែរញ៉ាំទី ខ្ញុំអត់បានគេសក់ហង ចឹងខ្ញុំញ៉ាំទៅរឹងរឹងហាក់មិនរឹងរឹងចឹងអាចូលចិត្តឯង ហើយគេទៅហើយទៅវិញនៅឆាឆាឆាទៅអត់សក់វាដល់ទៅ អេអឺ research ទៅគេថាផ្ទីញ៉ាំទៅល្អវាជួយសុខភាពច្រើនវាជួយសុខភាពយើងច្រើនណា ដល់តែគេសក់ខ្ញុំកាត់យកកាត់យកបងបងដូចខ្លួនចឹងអត់កាត់ចឹងមកសក់មក ទៅមកផ្ទះលំកកវា ណូខ្ញុំប្រាប់បើ ដល់ ហើយ ថ្ងៃណាកកថ្ងៃហ្នឹង នេះ ថ្ងៃណាកក នេះអំមិញនេះបានមិននឹងជ្រួយអូនេះស្ងោរប្រហិតស្ងោរប្រហិតឈ្ងុយឆ្ងាញ់ ចៃលក់ ចៃចៃហ៎នេះដាក់ដល់នោះ ដាក់ដល់គ្នាវាជួត អូនេះទៅគូនក្តៅពេកចឹងឯងណាគុំ យេ អូយកតកួនមកឲ្យទៀតដែលបេះវាអញ្ចឹងនោះតកួនគាត់នៅក្នុងផង មកវា តែម្លេះលាក់យើងយក នេះប្រពន្ធណា គាត់បង្ហាញទៀត ដាក់ឡានម្លេះលាក់ចាំតែសិសក់សិសក់ដល់ចឹងទៅពេលអាផ្លិចនេះយើងចង់យកយើងផ្លិចយើងមកផ្សេងណាហើយយើងពេលនេះយើងឆោយកមកដល់ចិត្តហើយយើងចិត្តលើកចុះយើងដាក់ផ្លិចមកហើយយើងឲ្យបាក់ហើយហើយមិនតែខំខំ ក៏ sorry ថានេះចាក់តតឲ្យគេមកគេថាតគួនដូចអត់អានេះដល់ឲ្យឆាយទៅ អត់ទេគេលើកចឹងខ្លួន អូណាទៅនេះច្រើនណា យ៉ា ដល់ដល់ដល់ហើយ ច្រើនណាស់ភ្លៀងថ្ងៃចាំងនៅណោះភ្លៀងនៅនេះអញ្ចឹងបានន័យថាភ្លៀងបើកថ្ងៃដក់ទឹកហើយ នោះសើជីសង្កហុំដែរនេះជីពងទាគេនោះបើខ្មៅវាដោះលឿនយើងជីទៀតនេះដើមត្រឡប់ដែរអាពូជនឹងចត់ទៅឡាទុំទៅញោបានញ៉ាំកើតដោះលាយជាមួយនេះដើមមានវាមានដើមទូចមួយមកវិញនេះទៀតណា តន់រៀងភ្លៀងទេ មកចា តែទីងអានឹងមិនកាន់អានឹងទេអានេះអត់ត្រូវកាន់ទេតែលើក មានតាំងពីជ្រក់ស្ពៃទៀត លោកអីអូណា ឆ្ងាញ់អត់មកជូនបងប្អូនឆ្ងាញ់ថាឆ្ងាញ់មិនឆ្ងាញ់ថាមិនឆ្ងាញ់ណា អូខេ អត់មានលើកដៃលើកជើងទាញដៃទាញជើងមនុស្សទេ ត្រូវ អត់ឆ្ងាញ់អាលីងមិនបាច់យក បាក់ណា ទេស៊ីអត់ឆ្ងាញ់ អត់ឆ្ងាញ់ ហើយខ្ញុំឆ្ងាញ់មិនញាប់នោះទេ អត់ឆ្ងាញ់អត់ឆ្ងាញ់អត់ងាប់ងាប់ព្រោះឆ្ងាញ់អត់វិញអត់ឆ្ងាញ់ប អូ ង អានេះស្ងោរត្រី អឺយ៉ា ខ្ញុំចូលចិត្តស្ងោរត្រីអាហ្នឹងឬក៏អាំង ចេះណា អាំងត្រីឬក៏ស្ងោរត្រី អត់ទៅ និយាយគ្នាហើយកំលើកអញ្ចេះ ប៉ុន្តែ លើកចឹងម៉េច ហើយសាក់ទឹកនេះមួយមើល ឲ្យ អូ ទៅ អូខេ កំលើកអញ្ចេះលើកអញ្ចេះទៀត បងអត់ឆ្ងាញ់ហើយ ឲ្យតែជ្រក់ទេកំប៉ុងយកមកវិញ សាក់មើលអត់ ហ្នឹង យកមកទៀត អហ នេះម្ដាយខ្ញុំយកមកពៅខ្ញុំទៀត អឺទឹកអឺ ទឹកតឡាចហ៎ អត់ផ្អែមនេះ អានេះទឹកអីហ្នឹង ទឹកអឺតែ តែ ស្ងោ អត់ចង់ជួខ្លាំងអត់នេះខ្លាំង ទឹកតែ អត់ផ្អែមទេឡែមឡែមសាក់មើលមើលកើតទេ អូយ អឺបបាក់បើកបន្តិចបាក់បើកទៅ ពោតញ៉ាំពោតអស់ម្នាក់មួយហើយហើយស្លបកគោមួយឆ្នាំងទៀតអូថ្ងៃហ្នឹងបានច្រើនណាស់មកខ្ញុំចូលចិត្តមក ខ្ញុំមិនបាច់ស្លូទេតែបានកកោញ៉ាំ អឺញ៉ាំនៅឯងអា តែមួយទៀត អាស្អែកឯងទៅធ្វើការទៀត អត់យកធ្វើតែ តែ ម៉ែគេឲ្យកូនគេអាកូនភាសានេះបានស្អីដែរទេមកផឹកបោះកូនគេ មកក៏ធ្វើតាម មក ណា ចូលចិត្តមើលតែអត់ចូលចិត្តញ៉ាំ តែផឹកក៏ តែផឹក ខ្ញុំឃើញចិនមិនញ៉ាំតែអញ្ចឹងទេ តែតែ តែមកឯងញ៉ាំខុស តែមុនដំបងម៉ែស្មានទឹកសណ្ដែកដល់ចោះមើលអ៊ំជុំមិនមែនសណ្ដែកផងតែ អាតែផ្កានេះ I think យ៉ាតែផ្កានេះតែផ្កានេះហ៎ អឺ យ៉ាគាត់ទៅជាធ្ងន់ទៅនិយាយសឡុតបន្តិច ហ្នឹងហើយគាត់និយាយគាត់និយាយលឺ កុំថាសដីធំដាក់ម៉ែមែនទេបើនិយាយតិចតិចគាត់លឺទេមើលគាត់មើលយើងអញ្ចឹងទៅទៅនិយាយឲ្យខ្លាំងតិច តែនិយាយតិចទៅគាត់លឺអញ្ចឹងដល់ពេលនិយាយខ្លះ ឥឡូវសរុបមកខ្ញុំបានស្អំបានផ្ទីផ្ទីបានទាំងកូនផ្ទីទៀតហើយបានសណ្ដែកណាឥឡូវបានជ្រក់ស្ពៃ ហើយស្លកកមួយឆ្នាំ តែមកកំប៉ុងស្លកកោមួយឆ្នាំងនោះនឹងពោតញ៉ាំហើយហ៎ ដល់ម្នាក់មួយ ញ៉ាំហើយហើយ ឲ្យចៅ ឲ្យចៅម្នាក់មួយចៅ3ឲ្យម្នាក់មួយ បាទអត់ដឹងថាមានសមអត់បានរៀបរាប់នេះមានទាំងសមទៀតនេះសមជ្រូក 6ដុល្លារឥឡូវ ងាប់ បងប្អូន ចាមួយ6ដុល្លារ 1 6ដុល្លារណាឥឡូវ1 6ដុល្លារ មុន5ឥឡូវ6ពីមុន3 2អស់ពី2 3អស់ពី3 4 ចុះរបស់ឡើងថ្លៃ ឥឡូវឡើង6 របស់ឡើងថ្លៃនាងសមជ្រូក ឥឡូវ អូដែរ គាត់ថាអក្រមកបេះផ្ទីឥឡូវបន្ទោសខ្ញុំ ថាផ្ទីឡើងផ្កា ផ្ទីខ្ញុំអស់ផ្ទីខ្ញុំខ្ញុំធ្វើឡានឡើង2ថ្ងៃហើយទៅហើយថ្ងៃនេះហេមិនទាន់ហើយពេញលេញហងស្អែកតិចទៀតកំពុងយក ផ្អកទៀតហ្នឹង អក អត់ផ្អ អកសាច់ជ្រូក អី ញាក់មក មកគេថតនាងឯងផ្អក អូយកទៅចៀនអូគេយកទៅឲ្យចៀនឲ្យសាក់ ជួយឲ្យក៏បានជៀនក៏បានស្រេចយើងតា អានេះ ចុះឲ្យអត់បានទេអត់នេះហ៎អូយ៉ា អានេះអ្នកចាំទទួលផល អត់ចេះធ្វើចាំទទួល នេះម្ដាយខ្ញុំហ្នឹងនេះ ហើយចុចឈើអូយ៉ាគាត់90ហើយ94ហើយ90ហ្នឹង មើលគាត់សជាងខ្ញុំមើលខ្ញុំ ចិនបងប្អូនចិនណាខ្ញុំចិនកូនកាត់ប៉ុន្តែគ្មានដូចកាត់ចិនអីតិច ខ្មៅអ៊ី ចូលចិត្តធ្វើតែអត់ចូលចិត្តញ៉ាំ ធ្វើបងថ្លៃខ្ញុំគាត់ធ្វើគាត់យកទៅឲ្យចៅចាគេរាល់ដងហ្នឹង គេឯងចូលចិត្តធ្វើអត់ចូលចិត្តញ៉ាំអញ្ចឹងធ្វើឲ្យផុសទៅអ្នកណាចង់បានអញ្ជើញមកយក តម្លាក់លេខតម្លាក់លេខ តម្លាក់លេខតម្លាក់ទីតាំងអូ no ជាឯងតម្លាក់លេខតម្លាក់ទីតាំងឥឡូវផ្អកជូរហើយបើអ្នកណាដែលចង់បានមកយកមកខ្ញុំអ្នកធ្វើប៉ុន្មានអ្នកញ៉ាំអញ្ចឹងមកឡើយត្រង់ជួពេញ drive ជាឯង ណូគាត់មែនគាត់អត់នៅស្ងៀមទេគាត់ធ្វើនេះធ្វើណោះជូជូហើយណាអត់មើល អាអត់ចូលចិត្តញ៉ាំឮថាអានេះអាផ្អកមិញនេះចៀនមិញ ជួអ្នកជួហើយ ជូរខ្លាំង ឥឡូវខ្ញុំសាកមើល ព្រោះខ្ញុំអត់ស្នើផាតែទឹកផាខ្លាំងហើយទៅព្រោះតែទឹកសូវចូលចិត្តជឿ មុំណា មកមែនអូចឹងជូជូហើយ មិនជ្រុំអំបិលបន្តិចហ៎ ឆ្ងាញ់បងប្អូន ឆ្ងាញ់មែនតា ជូល្មមជូនេះហ៎ប៉ុន្តែអានេះប្រហែលអាំងប្រហែលល្អជាងបញ្ចូលខ្លាញ់ចេញឆ្ងាញ់ ដាក់ air fry ក៏ក្អក បានហើយអ្នកឯងយកទុកបានហើយ ក្អកសាច់ជ្រូកចៀន ជំហើយវាមានទឹកជ្រលក់ ចំហុយវាខ្លាញ់ នៅហ្នឹង តែអី ខ្លាញ់ ខ្លាញ់ ខ្លាញ់ណាស់កុំចាំ ត្រីសាច់គូហ្នឹង បាទយកសាច់ជ្រូក3ជាន់ទៅហី យ៉ា ញ៉ាស៊ី ខ្ញុំបានថា bacon វាអត់ទេអាំងល្អជាងយកខ្លាញ់ចេញ ដាក់ក្នុងអានូមេនូវេ microwave ម៉ៃ air fryer អឺ new wave យ៉ា ឆ្ងាញ់ណាស់បងប្អូន ជូរណោះ ធ្វើតែជ្រុំបីចឹង បាទ ឆ្ងាញ់ដែរ ប្រៃ បាយមួយចានទៅ ល្មមបើអូននេះបាយមួយចានយ៉ា ហឹម ហើយមួយបន្លែ ដាក់ តិចមក ត្រប់ដាក់អសក់មក ណោះដាក់តសក់ដាក់សាឡាត់ដាក់តសក់ រៃគួ ហ្នឹងហើយ មានថ្មិញអញ្ចឹងហ៎ ថ្មិញមានខាងមុខហ្នឹងថ្មិញតាពីបាក់អស់ហើយ ស៊ីកើតទេឥឡូវអា ដល់យើងថាជូរហើយឥឡូវចាប់មកហើយនឹងបោះយើង ហើយហើយ អា បោះខ្ញុំមក ស្លកពោអញ្ចឹងដែរបើមិនបន្លែទេក៏ញ៉ាំមកកើតដែរ ព្រោះអត់ជូរទេគាត់អត់ទាន់ឲ្យទេបើជូរគាត់ថាដាក់គីឡូបានហើយ គាត់ថាគាត់អ្នកធ្វើប៉ិនអ្នកញ៉ាំទេបងប្អូនចង់ញ៉ាំអញ្ជើញមកយកមកបាទ ហើយក៏ថតណាក៏ថតអ្នកញ៉ាំ បើមានបញ្ហាសុខភាពកុំបន្ទោសហ៎របស់ free ធម្មតាទេហើយធ្វើរឿងអីនោះទិញសាច់ជ្រូកមិនថោកឯណាមើលទាំងតាប់ទាំងតាប់ហ៎ សាអានេះ អូជាឯងទិញអាសាច់យាវនោះណា អាសាច់យាវយើងធ្វើជូរគ្រឿង អាចំស្ល យាខ្ញុំមិនដែលដឹងគេទិញនុយណាស្លបានតែសាច់សុតសុត នៅម្ដុំមកយកទៅចោលផ្សេង ផ្អកសាច់ជ្រូកមិញជក់មាត់ហ៎បងប្អូនខ្ញុំដាក់ពីមួយម៉ាត់មិញអង្គុយចិត្តពីនេះប្តីប្រពន្ធជក់អីយ៉ាកណ្ដុំឆែបបុកទូតកអត់ទេអត់ញ៉ាំទេទានេះពីនេះប្តីប្រពន្ធនេះសួរសាច់យាវមិញគេបានសាច់យាវមកថងទៀតអូដូចមាត់ទៅចឹងខ្ញុំ ផងហងអីផងបោគ្នាតិចមួយ អេកូនអត់ចេះញ៉ាំ ណូកូនអត់ចេះញ៉ាំ ខ្ញុំឲ្យវាទៀតខ្ញុំ ហ่ะជាឯងគ្រប់មិនផ្អុំ កូនអត់ញ៉ាំទេពួកវាចេះញ៉ាំទេ ណែហ្នឹងសាច់យាវហើយ ជាប់មាត់ ទីតែកំជាណាយក យកអាំងនេះ អត់បាយ ជៀនវានេះ មកភាសា អត់បាយច្រាំងកណៅមក អូ អត់ទេ អស់ អត់ទេម៉ាក់ ភាសាផ្អកសាច់ជុកមួយខ្ញុំបងប្អូននោះ ឆ្ងាញ់ណាស់ ថ្ងៃអូបោះខ្ញុំហ៎ បានទៅទៀតបាត់ឆ្ងាញ់បានទៅឡទៀតបាត់ មែនថ្ងៃមកថ្ងៃលើកមុនខ្ញុំមិនប្រឡាក់ អឺចាខ្ញុំមកគ្នាឲ្យពូត្រៀមដាក់អាហ្នឹងហ៎ មុំថ្ងៃហ្នឹងឡើងកលេសរងាប់អ្នកចូលពេលទៀតហ៎ ចាំមិនឲ្យយកទៅអាន ចាំនេះស្អីគេ សាច់យាវ កុំយកទៅអ្នកនេះកុំយកទៅ យកតែខ្ញុំអាំងហើយខ្ញុំយក fry ហើយ អឺយកទៅឡំជូរតគួន បងស្លំជូរគ្រុកកួន វាជាភាស្លនឹងធុញ ដាក់ ហើយ ឡំជូរតគួន នេះគឺសួររដែលគេអាចទិញគេឃ្លានអាហ្នឹងគឺសួររហ្នឹងតើ ទិញពោះមកដុំយកមកលាយ អូខ្ញុំស្មានតែទិញពោះមកចង្វាយមកយកមកឲ្យជាហៀក បានពោះមកដុំមកលាយបាន បាក់ជើង ជាហៀកចូលចិត្តពោះ ពោះនៅវល់មក នៅពោះនៅវល់មក វល់មកទៀតបាន ពោះគេលក់នៅ Walmart មកថាពោះគេលក់ និយាយពោះគោនេះគាត់និយាយពោះគោអត់ដែលពោះ គាត់និយាយពីពោះគោ ពោះគោ ញ៉ាំអាហ្នឹងជាមួយពោតទៅ បងប្រហើយនេះ ទៅញ៉ាំម្នាក់ ងាប់អើយបានតាំងពីខាត់ណាឲ្យទ្របដល់កហ្នឹងជក់មាត់អស់មួយដុំហើយ ឲ្យយាយភ្លក់មកដុំមើលញ៉ាំតាំងភ្លក់ហង លក់មក អូហើយ អូយគាត់ខ្លាចក្អក ដាក់ងើ ឆ្ងាញ់ទេ ម៉ែភ្លក់ខ្លួនឯង ជាប់មាត់ហ៎ម៉ែ ជាប់មាត់ហ៎ល្មមអត់ប្រៃទេ លើតុនេះសិរបស់ខ្ញុំយកទៅផ្ទះហើយ ម៉ែឃើញជូរអីល្មមហ៎ ទៅផ្ទះវិញ ទៅផ្ទះវិញនេះរបស់ខ្ញុំហើយហ្នឹង វ៉មិនបានមកផ្លែតហ្នឹង ស្ទុះមកផ្លែគាត់ឆ្ងល់ គេថតនោះ ថតធ្វើស្អីអញកាត់ យកទៅមកលេង បានទៅផ្ទះទេ វិញ បាទ ទៅ មានប៉ុណ្ណឹងឯង មកលេងមកឯងឥឡូវទៅ សុខសប្បាយសុខភាពល្អទាំងអស់គ្នាបងប្អូន សាលាក៏កោ យ៉ាតាមពិតគាត់ហៅឲ្យមកយកនេះសឡនេះ ស្ដកកោ ដល់ដោយតែពួកនេះវាទៅតាមរត់ទៅតាមមួយខ្ញុំដែរនេះ វាស្អិតជាប់គ្នា អត់មាន អូខេ នេះដាក់យកឲ្យនេះនេះអាបងស្ដាយនេះអូអានេះទៀត អូខេអូហេនៅនេះទៀតនេះ វាតោងចាប់គ្នា បាទ មើលទៅមើលស្អប់ មិនដឹងឯងសុខអាយុយឺនយូរសុខភាពល្អបងប្អូនកុំឲ្យមានជំងឺឈឺស្កាត់អី ហើយនិយាយជាមួយ មិញថាបញ្ចប់វីដេអូឥឡូវនេះមើលទាំងហែដូចប្រហែលជំនូនអញ្ចឹងនេះកាន់នោះនៅនោះទៀតអានេះសឡកកោដល់អារបស់ផ្សេងផ្សេងវារត់ទៅលេងជាមួយសឡកកោដែរខ្ញុំបានសឡកកោនេះសឡកកោនេះដាក់ក្នុងនេះចុះ នៅទីទៀតណា ម៉ែគាត់បាន អូនទី ស្អីគេហ្នឹងម៉ែអូមាន នំ នំសមហមមានអាផ្អកមានអីណាមានប្រដាប់ចលក់ផ្អកនឹងមកជាមួយទាំងអស់មកកាផ្លេហ្មងដោយទាំងពោតស្ងោទៀត មានអីញ៉ាញ៉ាពោតទៅ ឡោកោអាហ្នឹង មកសេសឡគោបានទាំងអស់ អមទៅដល់ដាំមិនទៅអើ ទីទៅដាំទៀត យប់ទីទៅដាំ ទីទៅដាំទៀត ទៅដល់ដាក់ដាំភ្លាម បាទ ហើយក្របវាផង មកគូតឡានអាមុំ អដាក់អានេះមុនហី អត់ទេអានេះហី បាទទៅផ្ទះហើយបាទមកគូតឡាន បាទអស់ហើយទៅទៀតហើយរត់ហើយបានហើយ ប៉ុណ្ណេះចប់មែនទេដែរសុខភាពល្អទាំងអស់គ្នាបងប្អូនអរគុណដែលបានទស្សនាបាយ។